channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្ត Sweet Page ហើយ V ស្រឡាញ់ Bila Page ដល់ថ្នាក់ទៅអង្គុយចាំនាងនៅកន្លែងថតរឿងថៃកាលពីពេលថ្មីៗនេះមានតួសម្ដែងម្នាក់ឈ្មោះថា V Pawan Harat ដែលសម្ដែងជាតួ Phat Smen ក្នុងរឿងថ្មីដែលមានចំណងជើងថាក្រុងខាមដែលបានបង្ហោះរូបមួយសញ្ញាជាមួយតារាប្រុសដ៏ល្បីលោក V សូគូលឡាវ៉ាតក្នុងនោះដែរទូសម្ដែងស្រីម្នាក់នោះបានសរសេរ caption បែបកំ្លែងអមជាមួយរូបភាពថាជួបភ្ញៀវមកទិញអង្គរពីផាសមនហើយស្រាប់តែពេលនោះ producer លោកចាន់យូស៊ិនដែលជាអ្នកដឹកនាំរឿងបានមក comment ថាខ្ញុំដឹងយ៉ាងច្បាស់ថា V ប្រកាសជាមកចាំប៊ីឡាក្រោយពីឃើញបែបនេះអ្នកគាំទ្រពិតជាភ្ញាក់ផ្អើលខ្លាំងយ៉ាងខ្លាំងព្រោះមិននឹកស្មានថាតារាសម្ដែងរូបសង្ហាម្នាក់នេះសុខចិត្តមកអង្គុយចាំសង្សាររបស់ខ្លួនថតរឿងបែបនេះទេមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្របានពោលពាក្យសរសើរទៅលោក V ពេញមាត់ថាលោកពិតជាស្វីតនិងគួរឲ្យស្រឡាញ់ខ្លាំងមែនទែនសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយSubscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា